បាទសូមជម្រាបសួរដល់បងបងប្អូនសាជាថ្មីម្ដងទៀតដែលកំពុងទស្សនាខ្សែវីដេអូមួយនេះបាទខ្ញុំបាទប៉ាងលីហៅថ្ងៃនេះក៏មានវត្តមានបាទចូលក្នុងកម្មវិធីបង្កើតចំណេះដឹងមួយទៀតគឺតាក់ទងនឹងជំងឺសន្លាក់ណាជំងឺសន្លាក់ជំងឺនេះគឺសពថ្ងៃកើតច្រើនណាជាពិសេសចាស់ចាស់នឹងតែម្ដងបាទប៉ុន្តែជួនកាលក្មេងក៏កើតដែរណាជំងឺសន្លាក់ហ្នឹងមិនថាចាស់ថាក្មេងទេហើយយើងសម្បូរក៏គាត់ថាភាគរយច្រើនគឺចាស់ព្រោះអាហ្នឹងវាជាធម្មជាតិរបស់មនុស្សចាស់ហើយណាជាទូទៅគឺត្រូវតែកើតណាឃើញហើយឃើញចាស់ចាស់គ្រប់តែគ្នានឹងឯងដែលជាអ្នកកើតសន្លាក់ហ្នឹងណាឲ្យតែចាស់អាយុចាប់ពី5អីឡើងហ្នឹងឈឺបដាអីចឹងទៅណាហើយការដោះស្រាយហ្នឹងបើតាមយើងសង្កេតកន្លងមកឃើញថាមានលោកពូអ្នកមីងខ្លះចាស់ចាស់ហ្នឹងគឺថាគាត់បានទៅស្វែងរកការដោះស្រាយហ្នឹងណាគ្រាន់តែលេបថ្នាំបំបត្តិការឈឺចាប់ហ្នឹងរហូតចឹងទៅមិនថាមិនលេបទេត្រូវតែលេបហ្នឹងវាចាំបាច់ណាបើសិនក្នុងករណីចាំបាច់ប៉ុន្តែពេលខ្លះជំងឺខ្លះដែលយើងអាចដោះស្រាយបានស្រួលបើយើងទៅលេបរហូតដល់ខូចក្រពះអស់ហ្នឹងក៏វាមិនត្រូវចឹងហើយបើយើងទៅសម្គាល់ថាតើជំងឺសន្លាក់ហ្នឹងត្រូវដោះស្រាយរបៀបម៉េចហើយជាប្រភេទសន្លាក់ហ្នឹងយ៉ាងម៉េចអាហ្នឹងត្រូវយល់ដឹងណាអញ្ចឹងថ្ងៃនេះខ្ញុំបាទមានពេលវេលាក៏បង្កើតវីដេអូមួយទៀតណាតាក់ទងទៅនឹងជំងឺសន្លាក់ហ្នឹងឯងណាថាតើជំងឺសន្លាក់នេះវាយ៉ាងម៉េចមូលហេតុអីហើយវាប្រភេទយ៉ាងម៉េចណាត្រូវដោះស្រាយយ៉ាងណាដើម្បីឲ្យប្រកែហើយកន្លងមកខ្ញុំដោះស្រាយឲ្យជាច្រើនណាណាដូចកន្លងមកនៅបងស្រីមួយនៅហួសស្ពានអាកាសនេះស្ពានអាកាសអីទៅពុយយតុងនេះទឹកថ្លាបាទស្ពានអាកាសទឹកថ្លាណាហួសទៅបន្តិចហ្នឹងណាគាត់នៅខាងឆ្វេងដៃហ្នឹងអូឈឺសន្លាក់រាប់ឆ្នាំទៅមើលដល់វៀតណាមបាទទៅមើលឲ្យឈឺឈឺសន្លាក់តាំងពីគាត់នៅក្មេងទៅមកប្រើជាប៉ុន្តែមុនជាប្រើឲ្យចង់អេប្រើយូរប្រើចង់2-3ឆ្នាំហើយដល់មើលនៅតែប្រើហ្នឹងប៉ុន្តែលើជាហើយណាជាទាំងស្រុងហ្មងនឹងសន្លាក់ឲ្យសន្លាក់គាត់ធ្ងន់ណាសន្លាក់គាត់ធ្ងន់ណាអញ្ចឹងបានថាពេលខ្លះការដោះស្រាយក៏ឲ្យព្យាយាមប្រើអញ្ចឹងមិនបានហើយបើមិនអញ្ចឹងទេយើងត្រូវលេបថ្នាំឲ្យលេបថ្នាំយូរយូរខូចក្រពះពោះវៀនអស់ណាកើតអាជំងឺផ្សេងផ្សេងទៅខូចក្រពះពោះវៀនទៅជាគ្រោះតម្រង់នោមទៅស្អីស្អីអញ្ចឹងណាច្រើនណាស់អញ្ចឹងបានខ្ញុំបានលើកពីជំងឺសន្លាក់នេះឲ្យបងបងប្អូនៗបានជ្រួតជ្រាបយល់អំពីរឿងបញ្ហាសន្លាក់ហ្នឹងណាអញ្ចឹងសន្លាក់ហ្នឹងភាសាអង់គ្លេសហៅថា arthritis ណា arthritis ណាជាប្រភេទជំងឺសន្លាក់ណាចាស់ចាស់ច្រើនកើតអញ្ចឹងមានច្រើនប្រភេទខ្លះឈឺក្បាលជង្គង់ខ្លះចុកឈឺក្នុងស្មាខ្លះរឹងដៃរឹងជើងអញ្ចឹងទៅណាគ្រប់កន្លែងដែលមានសន្លាក់ពួកសន្លាក់មនុស្សយើងមិននៅគ្រប់កន្លែងបាទអញ្ចឹងហើយបានថាឥឡូវនេះយើងយល់ពីជំងឺសន្លាក់ណាឥឡូវចូលទៅដល់ចំណុចសំខាន់ជំងឺសន្លាក់មាន2ប្រភេទណាមានប្រភេទចែកជា2ប្រភេទណាចែកជា2ប្រភេទប្រភេទជំងឺសន្លាក់ដែលមានកម្រិតស្រាលណាកម្រិតស្រាលបានន័យថាជំងឺសន្លាក់បែបមនុស្សចាស់ហ្នឹងគេមិនមែនជំងឺទេបើនិយាយចុះគ្រាន់តែថាឈឺដៃឈឺជើងអីតិចតួចណាបែបមនុស្សចាស់ព្រោះអាហ្នឹងវាជារឿងធម្មជាតិរបស់មនុស្សចាស់កាលណាចាស់ទៅវាត្រូវតែមានអាជំងឺសន្លាក់បែបមនុស្សចាស់ចុករោយតែវាមិនមែនជាលក្ខណៈគេហៅថាជំងឺអាមួយវាជំងឺទាំងស្រុងហ្នឹងបងណាមួយអត់ទេគ្រាន់តែចុកដៃចុកជើងអីហ្នឹងឈឺចកេះអីឈឺក្បាលជង្គង់បន្តិចតួចឡើងទៅច្រត់អីចឹងណាទីហោណាវាមានបញ្ហាបានវាតែអញ្ចឹងប៉ុន្តែខ្ញុំចង់និយាយថាជំងឺហ្នឹងវាស្រួលក្នុងការព្យាបាល
ណាវាមិនពិបាកដល់ព្យាបាលចូលកាន់ខែកាន់ឆ្នាំទេណាគេហៅជំងឺសន្លាក់បែកមនុស្សចាស់ធម្មតានេះងាយស្រួលជាងកាលលេបទៅលាបទៅប្រេងកាឡាបាទអាចស្រាច់ខ្ញុំយកប្រេងកាឡាបាទនេះប្រេងកាឡារមរមតិកាណាចាស់ចាស់យើងអាចរឹតប្រេងកាឡាហ្នឹងបាទបើសិនក្នុងករណីជំងឺបែបមនុស្សចាស់ធម្មតាណាយើងយកប្រេងកាឡារមតិកានឹងរឹតទៅក្បាលជង្គង់ឈឺស្មាចុករយតណាយកទៅរឹតយកទៅម៉ាស្សាឬអាចធូរថយណាអ្នកខ្លះក៏អាចជាស្រួលអីចឹងទៅណាអានឹងបែបមនុស្សចាស់ធម្មតាយើងប្រើប្រេងកាឡានឹងមិនអីទេណាប៉ុន្តែបើសិនតែក្នុងករណីជំងឺសន្លាក់គេហៅថាជាជំងឺពេញទីណាហៅថា full fledged disease ណាអានឹងអត់បានទេអត់អាចយកប្រេងកាឡាទៅលាបបានទេណាអញ្ចឹងវាចែកឲ្យដាច់អញ្ចឹងណាអឺមានលោកតាលោកយាយខ្លះថាអីចុះគេលាបប្រេងកាឡារ៉ាម៉ាឌីកាហ្នឹងគេបាត់ណាគេចុករយគេអីបាត់គេយកទៅលាបយកទៅរឹតយកទៅម៉ាស្សាអីអញ្ចឹងគេលាបរឹតទៅបាត់ស្រាប់ប្រកបលៀបអត់បានណាជោគរួយគេដែរលៀបអត់បានថាពេលខ្លះវាអត់ទេពីព្រោះហេតុអីបានអញ្ចឹងពីព្រោះគេជាជំងឺសន្លាក់ធម្មតាតិចតួចស្ដួយស្ដើងចាស់ណាហើយជួនកាលគាត់អាចនឹងបញ្ហាឆ្អឹងខាងក្នុងអីចឹងទៅពុកឆ្អឹងឯស្ពតឆ្អឹងអីចឹងទៅទីហោណាឬក៏អាស៊ីតឡើងអីចឹងទៅទីហោវាមិនលៀបទៅបាត់អាស៊ីតឡើងអីវាពេកឡាណាអញ្ចឹងបានថាត្រូវសម្គាល់ជំងឺប្រភេទហ្នឹងឲ្យច្បាស់ថាតើជំងឺហ្នឹងវាប្រភេទយ៉ាងម៉េចជំងឺសន្លាក់មួយទៀតកម្រិតធ្ងន់ណាហ្នឹងចូលគេហៅថា full fledged disease ហ្នឹងធ្ងន់ណាស់តើកាលកើតជំងឺប្រភេទសន្លាក់ធ្ងន់ហ្នឹងអាហ្នឹងគឺអត់បានទេទាល់ដោះស្រាយឲ្យត្រឹមត្រូវណាបាត់បានហើយបើសិនណាយើងដោះស្រាយឲ្យត្រឹមត្រូវទេយើងគិតតែពីលេបថ្នាំអាហ្នឹងគឺយើងរងគ្រោះបានហើយលេបដើម្បីកុំឲ្យឈឺចាប់លេបបំបត្តិទៅជប់លេបឈឺដដែលហ្នឹងណាអញ្ចឹងត្រូវបែងចែកជំងឺសន្លាក់ឲ្យបានច្បាស់ណាបាទអញ្ចឹងជំងឺសន្លាក់ហ្នឹងវាយ៉ាងម៉េចណាជំងឺសន្លាក់នឹងត្រូវបានបែងចែកជា3ប្រភេទណាអាសន្លាក់ធ្ងន់ធ្ងន់ហ្នឹងណាវាមានប្រភេទច្រើនតទៀតប៉ុន្តែយើងនិយាយថាធំ3ប្រភេទហ្នឹងគឺវាក្តោបទៅអស់ហើយណាអឺជំងឺសន្លាក់បែងចែកជា3ប្រភេទណា3ប្រភេទហ្នឹងយ៉ាងម៉េចគេណាអឺឥឡូវយើងក៏លេខមើលសិនណាឃើញមានខ្លះរឹងអញ្ចឹងខ្លះវាចដៃវាចអីអស់ហើយណាខ្លះឈឺមិនទាន់ធ្ងន់ទេប៉ុន្តែឈឺចាប់ណងបើខ្លះក្បាលជង្គង់តឹងអស់ហើយណាបាទហ្នឹងវាមានរឿងច្រើនបើនិយាយទៅមានរឿងច្រើនណាអញ្ចឹងឥឡូវ3ប្រភេទហ្នឹងយ៉ាងម៉េចនេះខ្ញុំឲ្យមើលទី1គេហៅថាជំងឺពុកឆ្អឹងសន្លាក់អាហ្នឹងណាជំងឺពុកឆ្អឹងសន្លាក់ដែលភាសាអង់គ្លេសហៅថា osteoarthritis osteoarthritis ណា osteoarthritis ណា arthritis ហ្នឹងគឺជំងឺសន្លាក់ដល់ osteo ហ្នឹងគឺឆ្អឹងណាពុកឆ្អឹងអញ្ចឹងអានេះជំងឺពុកឆ្អឹងសន្លាក់ណែអត់បានទេអានេះគ្រោះថ្នាក់គេណែឥឡូវយើងមើលណែពុកឆ្អឹងសន្លាក់ណែឃើញណែធម្មតាសន្លាក់វាតភ្ជាប់ពីរវាងឆ្អឹងមួយទៅឆ្អឹងមួយហើយវាស្រោបទៅដោយឆ្អឹងខ្ចីចន្លោះហ្នឹងគឺឆ្អឹងខ្ចីគេណែបើពុកណានេះពុកយ៉ាងណាគេណែបាទអានេះគេហៅថាឆ្អឹងធម្មតាឆ្អឹងល្អគេណែណែសន្លាក់ល្អអត់អីតែនេះពុកណែពុកដូចធ្មេញអញ្ចឹងគេណែវាសឹកណាពុកខ្លាំងស្រាលអីចឹងទៅអាស្រ័យទៅលើភាពធ្ងន់ធ្ងរគេណាហើយអាពុកអញ្ចឹងអត់បានទេគ្រោះថ្នាក់អានេះទៅពិការណាទៅពិការដើរអត់រួចទេបាទអាហ្នឹងមកពីយើងជាបាត់អត់ចេញដំបូងវាតិចតិចដល់យូរទៅខ្លាំងទៅណាហើយសួរថាម៉េចវាកើតជំងឺពុកឆ្អឹងសន្លាក់ហ្នឹងយើងដឹងថាឆ្អឹងដែលអាចប្រឈមនឹងការពុកឆ្អឹងសន្លាក់ហ្នឹងវាមានក្បាលជង្គង់វាមានក្បាលជង្គង់វាមានកជើងណា
បាទហើយក៏អាចប្រឈមនឹងតកៀកឆ្អឹងតកៀកឆ្អឹងតកៀកឆ្អឹងអាតពីដងខ្លួនទៅភ្លៅណាតពីដងខ្លួនទៅភ្លៅអាកន្លែងមានស្លាក់ណាអញ្ចឹងចន្លោះហ្នឹងភាគច្រើនគឺកន្លែង3ហ្នឹងកជើងក្បាលជង្គង់ឆ្អឹងតកៀកអាជំងឺកើតច្រើនកន្លែងហ្នឹងអាគេហៅអូស្តេអូអាត្រៃធីហ្នឹងគឺភាគច្រើនគឺកើតតែហ្នឹងមូលហេតុអីបើភាគច្រើនកើតតែហ្នឹងកើតតែហ្នឹងដោយសារតែសលាក់កន្លែងហ្នឹងជាសលាក់ដែលត្រូវទ្រទម្ងន់ខ្លួនណាត្រូវទ្រទម្ងន់ខ្លួនអញ្ចឹងប្រភេទសលាក់នេះគឺថាកត្តាទី1ដោយសារតែយើងវ័យចាស់នៅពេលដែលវ័យចាស់ហើយជាពិសេសនៅពេលដែលយើងកាលពីក្មេងធ្វើការងារធ្ងន់ណាឬក៏ចាស់នឹងហើយនៅតែធ្វើការងារធ្ងន់ណាបូករួមជាមួយនឹងការងារធ្ងន់រួមជាមួយនឹងវ័យចាស់អញ្ចឹងអាឆ្អឹងហ្នឹងវាសឹកវាទល់គ្នាណាធម្មតាវាត្រោទម្ងន់ពីលើមកធ្ងន់អញ្ចឹងកន្លែងនេះទុកវាមានឆ្អឹងតាគាគេណាហើយវាមានឆ្អឹងក្បាលជង្គង់ហើយនឹងឆ្អឹងកជើងតែនេះកន្លែងហ្នឹងតែអាចប្រឈមណាហើយកាលណាវាត្រោទម្ងន់ទៅធម្មតាវាគៀកគ្នាណាដល់គៀកគ្នាយូរយូរវាប៉ះវាសឹកណានៅក្នុងចន្លោះនេះវាមានទឹកសឡាក់គេហៅថា fluid ណាជាញ់ fluid fluid ហ្នឹងទឹកសឡាក់គេណាហើយដល់ពេលចាស់ទៅវាបាត់បង់អាទឹកស្លាក់ហ្នឹងណាអាទឹកស្លាក់ហ្នឹងបង្កើតឡើងដោយជាលិកានៅស្លាក់ហ្នឹងបូករួមជាមួយនឹងឆ្អឹងខ្ចីណាប៉ុន្តែដល់ពេលចាស់ទៅវាបាត់បង់កត្តាបាត់បង់ដោយសារវ័យចាស់ហ្នឹងផងតាក់ទងចំណីអាហារដែលយើងទទួលទានផងណាជួនកាលសារជាតិដែលយើងត្រូវទទួលទានដើម្បីបង្កើតទឹកស្លាក់ហ្នឹងវាអត់សូវមានទេណាដូចជាពពក collagen ណាយើងអត់សូវមានការទទួលទានទេអាហ្នឹងវាមាននៅក្នុងម្ហូបអាហារមាននៅក្នុងខួរឆ្អឹងអីចឹងណាអាហ្នឹងក៏យើងបង្កើត collagen ច្រើនណាខួរឆ្អឹងយើងដឹងហើយស៊ុបខួរឆ្អឹងអីហ្នឹងអត់សូវបង្កើត collagen ហើយប៉ុន្តែដល់ពេលចាស់ទៅបូករួមជាមួយនឹងការងារធ្ងន់ផងយូរយូរទៅវាសឹកណាយូរយូរទៅវារិចរិលវាបាត់បង់ទឹកស្លាក់ហ្នឹងអស់ដល់អញ្ចឹងទៅវាធ្វើឲ្យនេះវាធ្វើឲ្យអាឆ្អឹងហើយឆ្អឹងហ្នឹងទល់គ្នាវាអាចនឹងសឹកបែកហើយតើកាលណាចូលដល់ដំណាក់កាលសឹកបែកអូអានឹងធ្ងន់ហើយណាធ្ងន់ណាស់ជួនកាលទៀតវាអាចចេះទៀតវាមានរឿងច្រើនវាអាចបង្កើតមកពីអាស៊ីតច្រើននេះនេះអាស៊ីតរិចវាទៅជាប់អាកន្លែងហ្នឹងស៊ីឆ្អឹងឆ្អឹងដូចគ្នាយ៉ាងដែរហ្នឹងនិយាយតាមក្រោយនៅមិនទាន់និយាយរឿងហ្នឹងនិយាយពីរឿងអូស្តេអូអាត្រៃធីសិនណាអញ្ចឹងអាហ្នឹងមូលហេតុហ្នឹងគឺថាវាភាកច្រើនគឺអញ្ចឹងអាចប៉ះពាល់ដោយយើងត្រោទម្ងន់ដោយសារវ័យចាស់ជរាណាកតាពីរហ្នឹងធំធំកតាវ័យចាស់ជរាតើកាលណាវ័យចាស់ជរាវាបាត់បង់អាហារព្រោះយើងចាស់មិនអាចទទួលទានអាហារអីដែលសម្បូរបែបក្នុងការបង្កើតអាហ្នឹងបានទេតើយើងប្រើប្រាស់ផលិតផលអីចឹងប៉ុន្តែពេលខ្លះយើងវាមានបានទៅប្រើប្រាស់អីព្រោះយើងអត់យល់ផងនិយាយដល់ចាស់ចាស់ហ្នឹងដែលយើងអត់យល់ពីបញ្ហាសុខភាពហ្នឹងផងអញ្ចឹងយើងក៏អត់ខ្វល់ក្នុងការប្រើប្រាស់ផលិតផលដើម្បីបង្កើតអីអត់មានទេណាណាអញ្ចឹងអាហ្នឹងវាអង្គុយចាំតែរងគ្រោះហ្នឹងឯងអញ្ចឹងវ័យចាស់ជរានេះមួយហើយពីក្មេងមកធ្វើការងារធ្ងន់ណាឬក៏ចាស់ហ្នឹងនៅតែធ្វើការងារធ្ងន់ដល់អញ្ចឹងទៅវាត្រូវទ្រទម្ងន់ខ្លួនវាអាចសឹកអាចពុកណាអាចសឹកអាចពុកខ្វះកាល់ស្យូមខ្វះវីតាមីន C ខ្វះ collagen អ្នកសំខាន់ណាស់ collagen កាល់ស្យូមវីតាមីន C អាហ្នឹងគឺសំខាន់បំផុតណែនៅក្នុងការបង្កើតគេហៅថាឆ្អឹងខ្ចីណាកាទីលិកឆ្អឹងខ្ចីកាទីលិកណាហើយនឹង tender ទៅសៃពួរបាទហើយដល់យើងខ្វះអស់ហ្នឹងយូរខែយូរឆ្នាំទៅវាសឹករិចរិលហើយបូករួមជាមួយយើងត្រោទម្ងន់ខ្លួនផងឬក៏ធ្វើការងារធ្ងន់ផងកាលណា
អាឆ្អឹងខ្ចីវាប៉ះឆ្អឹងខ្ចីនេះបែកវាបង្កើតទៅជាបលាឃើញទេហើយតើកាលណាបង្កើតទៅជាបលាអញ្ចេះហើយទៅយកបែកអីចឹងអត់មានព្យាបាលអីកើតទេចប់ហើយណាបើនៅស្រុកគេទំនើបទំនើបគេអាចវះកាត់ដាក់ដែកដូចជាគេហៅថាដាក់ដែកនៅស្លាក់ហ្នឹងអាហ្នឹងអញ្ចឹងប៉ុន្តែវាមិនងាយទេណាវាមិនស្រួលដូចយើងធម្មតាទេណាឃើញទេចឹងនេះជាប្រភេទជំងឺស្លាក់មួយយ៉ាងដែលគេហៅថាជំងឺស្លាក់កើតឡើងដោយសារវ័យចាស់បាទអញ្ចឹងបើសិនជាយើងមិនថែទាំទេយើងមិនថ្នមខ្លួនទេតើកាលណាចាស់ហើយហើយយើងព្យាយាមធ្វើអ្វីធ្ងន់ធ្ងន់ហួសពីកម្លាំងស្លាក់យើងទុកបានអាហ្នឹងអាចប៉ះពាល់ណាអាចប៉ះពាល់បាទហើយដើម្បីកុំឲ្យប៉ះពាល់អានោះតើយើងថ្នមហើយយើងប្រើប្រាស់ផលិតផលខ្លះអានេះជាធម្មតាវាបាត់បង់ទឹកស្លាក់ផងណាចាស់ទៅឃើញអ្នកខ្លះឡើងឈរអញ្ចឹងទៅលាន់ព្រឹសប្រោះព្រឹសប្រោះប្រេះណាដូចលាន់នេះអញ្ចឹងដូចខ្មែរយើងថាពេកគោអត់ឡង់អញ្ចឹងណាវាបាត់ខ្លាញ់អស់អញ្ចឹងងឹតងត់ងឹតងត់អញ្ចឹងណាហើយខ្លះឡើងស្រាប់លាន់ប្រោះហ្នឹងវាលាន់អីអាប្រេះប្រោះលាន់អីលាន់សរសៃពួរវាស្ងួតណាវាស្ងួតសរសៃពួរស្ងួតទឹកស្លាក់ណាណាអញ្ចឹងហើយបានអានឹងប្រឈមចាស់ចាស់ច្រើនអញ្ចឹងមកគិតមិនសូវផុតទេគ្រប់គ្នានឹងឯងអញ្ចឹងហើយបានថាជំងឺប្រភេទនេះគេហៅថាសលាក់ដែរជំងឺសលាក់បែកមនុស្សចាស់តាក់ទងនឹងការពុកឆ្អឹងណាពុកឆ្អឹងខ្ចីឃើញទេអានេះជំងឺសលាក់ប្រភេទទី1ណាអញ្ចឹងបងបងប្អូនប្អូនយល់ហើយអញ្ចឹងកុំឲ្យពុកឲ្យសោះណាបើពុកហើយបញ្ហាហើយអញ្ចឹងបានវ័យចាស់នឹងមករកការដោះស្រាយខ្លះបាទតាមពិតទៅអ្វីវាត្រូវពឹងទៅលើអាហារយើងទាំងអស់ប៉ុន្តែយើងវាអត់ទទួលបានគ្រប់គ្រាន់ដល់ពេលអត់ទទួលបានគ្រប់គ្រាន់វាបញ្ហាបាត់ហើយណែអានឹងវាអញ្ចឹងឯងអញ្ចឹងបានការប្រើប្រាស់អាហារបំប៉ននេះជាកត្តាសំខាន់ណាលោកតាលោកយាយបងបងប្អូនប្អូនទាំងអស់ហ្នឹងគឺថាត្រូវយល់ចំណុចហ្នឹងបាទហើយយើងកំពឹងលើអាហាររបស់យើងធ្វើម៉េចបានទៅចិញ្ចឹមកោជួសជុលអាស្លាក់ហ្នឹងកើតណាវាឲ្យតែយើងមករស់រស់ហ្នឹងសឹងចង់រស់ផងអាហារយើងហ្នឹងណារស់ដោយពិបាករស់ដោយឈឺហ្នឹងអញ្ចឹងបានត្រូវរស់ប្រថែមឃើញទេបាទយើងត្រូវជួសជុលអាឆ្អឹងខ្ចីហ្នឹងឲ្យវាល្អឡើងវិញបើក្នុងករណីវាពុកល្មមល្មមវាអ្វីដែលត្រូវប្រើកាល់ស្យូមវីតាមីន C collagen ហើយម៉ាកាអីប្រើទៅមិនខុសទេហ្នឹងផលិតផលរបស់ក្រុមហ៊ុនដែលមានស្រាប់ហ្នឹងគឺប្រើយូរយូរទៅវាទៅចិញ្ចឹមអាឆ្អឹងខ្ចីហ្នឹងឲ្យដុះឡើងវិញប៉ុន្តែក្នុងករណីដែលវាបន្តិចទួចស្រួយស្ដៅនេះវាអាចដុះណាបើចូលដល់លក្ខណៈពុកផុយហើយអាហ្នឹងអស់ហើយអស់ដោះស្អីកើតហើយណាចឹងប្រភេទសលាក់ទី1គឺចាំថាសលាក់បែបលក្ខណៈពុកឆ្អឹងសលាក់ណាទី1សលាក់ទី2ណាជំងឺសលាក់មួយទៀតគេហៅថាជំងឺរលាកសលាក់ណែអានេះក៏អាចកើតច្រើនដែររលាកសលាក់រលាកហ្នឹងរលាកយ៉ាងម៉េចណាភាសាអង់គ្លេសគេហៅ rheumatoid arthritis ណារលាកហ្នឹងរលាកយ៉ាងម៉េចជាទូទៅជំងឺនេះគេចាត់ចូលទៅក្នុងជំងឺមួយទៀតគេហៅថា autoimmune disease autoimmune disease គេខ្មែរយើងថាជំងឺដែលប្រព័ន្ធការពាររាងកាយវាយប្រហារខុសទិសដៅឃើញទេអាហ្នឹងជំងឺសលាក់ប្រភេទហ្នឹងក៏មានដែរជំងឺនេះវាអាចនឹងហើមយកហើមចេញទឹកណាក៏មានដែររលាកហើមចេញទឹកក៏មានដែរណាជំងឺសលាក់ប្រភេទអញ្ចឹងណាហើមក្បាលជង្គង់តំបងម៉ោងអញ្ចឹងទៅបូមយកទឹកចេញបន្តិចហើមទៀតអញ្ចឹងមកអានោះក៏មានដែរណាគ្រាន់តែថា autoimmune disease នេះវាមិនច្រើនបើវាមួយមួយដែរណាសាជួបដែរឃើញទេអាហ្នឹងគឺកោសិកាអមែនកោសិកាជាស្រ័យប្រព័ន្ធការពារនឹងវាយប្រហារខុសទិសដៅឃើញទេ
មនុស្សយើងវាមានប្រព័ន្ធការពារអញ្ចឹងកាលណាធម្មតាប្រព័ន្ធការពារយើងដឹងថាជាប្រព័ន្ធដែលការពារមេរោគវាយប្រហារមេរោគប៉ុន្តែនៅពេលដែលវាវាយប្រហារទៅវាខុសទិសដៅដល់វាខុសទិសដៅវាអត់ចំមេរោគវាចំអាស្លាក់ខូចស្លាក់នៅបដហើយក៏មានដែរណែអានេះសបោបើចំតម្រង់នោមខូចតម្រង់នោមមកពេញហ្នឹងវាចំភាគច្រើនវាច្រើនកើតទៅលើតម្រង់នោមស្លាក់ស្បែកណាណែអានឹងអូតូអ៊ីមយូនីស៊ីណាស្បែកណាស្បែកហ្នឹងយ៉ាងម៉េចស្រាប់បកកើតផ្សោស្បែកពេញឯងឡើងរឹងកព្រឹងអស់ទៅអានឹងអូតូអ៊ីមយូនីស៊ីហើយណែប៉ុន្តែយើងក៏ត្រូវដឹងថាហេតុអីបានប្រព័ន្ធការពារដើរខុសប្រកដីឬក៏វាយខុសទិសដៅអានឹងដោយសារប្រព័ន្ធរាងកាយទាំងមូលនឹងវាអត់តុល្យភាពព្រោះធម្មតាប្រព័ន្ធការពារវាការពារខ្លួនការពាររាងកាយឥឡូវមកវាយទៅលើរាងកាយទៅវិញអានឹងមកពីវាអត់តុល្យភាពនឹងរាងកាយយើងវាចាប់ដើមលែងមានលំនឹងដោយខ្វះសារជាតិតុល្យភាពធ្វើម៉េចឲ្យកោសិកាទាំងអស់នឹងវាដើរត្រឹមត្រូវវាខ្វះអានឹងបានវាកើតនោះមិនមែនវាអត់ហេតុទេវាមានហេតុរបស់វាដែរប្រព័ន្ធការពារវាសម្រាប់ការពារវាមិនមែនសម្រាប់វាយឧទាហរណ៍ថាឆ្មាំអញ្ចឹងគេឲ្យយាមផ្ទះឥឡូវវាមិនយាមវាស្អាវាយទៅទុំចាក់ផ្ទះវិញក៏មានដែរអានឹងអញ្ចឹងណាអានៃប្រៀបធៀបឲ្យយល់អញ្ចឹងហ្នឹងណាបាទកូនគេឲ្យស្ដាប់ម៉ែឪវាមិនស្ដាប់ម៉ែឪវាវាយម៉ែឪអញ្ចឹងទៅឧទាហរណ៍ណាឃើញក្នុង Facebook មកកណ្ដោអានឹងដោយសារកូនហ្នឹងវាដើរខុសប្រកដីហើយខុសប្រកដីវាយ៉ាងម៉េចវាចូលជាមួយក្រុមគ្រឿងញៀនវាចូលជាមួយក្រុមស្អីស្អីអញ្ចឹងទៅទុច្ចរិតអីផ្សេងផ្សេងណាយូរទៅលែងស្គាល់ម៉ែឪបាត់ណាឃើញទេអានឹងនៃវាអញ្ចឹងដូចគ្នាអញ្ចឹងប្រព័ន្ធការពារក៏អញ្ចឹងដែរនៅពេលដែលយើងបដោយឲ្យវាដើរខុសប្រកដីយូរទៅវាវាយប្រហាខ្លួនឯងត្រូវចំស្បែកខូចស្បែកចំស្លាក់ខូចស្លាក់ចំតម្រង់នោមខូចតម្រង់នោមណាចំលំពេងទៅជាទឹកនោមផ្អែមមកពេកអញ្ចឹងទៅណាអានឹងអញ្ចឹងគេហៅ auto immunity ភាសាអង់គ្លេសហៅ auto immunity ណាអញ្ចឹងជំងឺស្លាក់មួយនៅក្នុងចំណោមជំងឺស្លាក់ទាំង lain ហ្នឹងវាចាក់ទុកចូលទៅក្នុងអា auto immunity ហ្នឹងឃើញទេជំងឺហ្នឹងអាហើមអញ្ចឹងអាហើមក្បាលជង្គង់ឈឺដៃហ្នឹងហើមខូចដៃអស់ក៏មានដែរណាអាហ្នឹងគឺប្រភេទជំងឺបែបហ្នឹងណាហើយយើងអាសាជួបដែរជួនកាលអ្នកខ្លះក្បាលជង្គង់ទៅម៉ៅណាបើមិនអញ្ចឹងទេទៅជាហើមកជើងអញ្ចឹងទៅណាហើមកន្លែងណាក៏អាចកើតឡើងគ្រាន់តែថាភាគច្រើនក្បាលជង្គង់ភាគច្រើនណាក្បាលជង្គង់អាហ្នឹងគឺថាអាសាឃើញអាសាជួបញឹកញាប់ហ่ะបាទអញ្ចឹងអានេះគេហៅជំងឺស្លាក់ប្រភេទទី2រលាកស្លាក់ហើយរលាកខ្លះទៀតវាអាចបង្កឡើងដោយមេរោគក៏មានដែរប៉ុន្តែមេរោគបន្តិចឯងភាគតិចអាហ្នឹងមិនសូវមានបកអីណាច្រើនដាក់ចូលក្នុងអារលាកច្រើនអូតូអ៊ីមយូនីស៊ីហ្នឹងឃើញណាបាទអញ្ចឹងចំណុចទី2ចំណុចទី3ចំណុចទី3គឺជំងឺស្លាក់ដែលបង្កឡើងដោយអាស៊ីតអ៊ីរិកណែអានេះក៏សបោទៀតសបោជំងឺស្លាក់សបោអាប្រភេទទី1ហើយអាទី3អានឹងសបោអារលាកហ្នឹងក៏អាចថាមានច្រើនដែរណាប៉ុន្តែបើយើងសង្កេតឲ្យច្រើនហ្មងអាទី1ទី3ហ្នឹងគឺសបោណាព្រោះអាស៊ីតអ៊ីរិកនេះគឺជាប្រភេទអាស៊ីតដែលវានៅមានក្នុងឈាមយើងណាហើយការចម្រោះអាស៊ីតអ៊ីរិកហ្នឹងវាអស់ដោយសារអីដោយសាររាងកាយយើងផលិតអាស៊ីតអ៊ីរិកច្រើនហើយត្រូវបានចម្រោះដោយតម្រង់នោមក៏ប៉ុន្តែដោយសារតម្រង់នោមហ្នឹងវាមិនប៉កែឃើញទេកាលណាតម្រង់នោមអត់ប៉កែវាចម្រោះអត់បានអញ្ចឹងវានៅក្នុងឈាមយើងពេលដែលវាមាននៅក្នុងឈាមយើងច្រើនវារត់ធម្មតាឈាមវារត់គ្រប់កន្លែងឃើញទេវារត់ពេញមកតួខ្លួនអញ្ចឹងទៅដល់កន្លែងស្លាក់ដែលចង្អៀតចង្អៀតជាងគេគឺស្លាក់ម្រាមដៃម្រាមជើងណាអាហ្នឹងកន្លែងចង្អៀតដែលវាធ្វើទុកណាអញ្ចឹងវាអាចទៅដល់ជាប់នៅអាកន្លែងស្លាក់នឹងបដោយជាប់នៅត្រង់
ដល់ពេលឈាមរត់មកវិញវាអត់ទាញមកទេវានៅជាប់កអាទៅទាញទាញទៅឈាមវាជិះរត់មកហើយរត់ទៅរត់មករត់ទៅរត់មកប៉ុន្តែអាហ្នឹងវាជាតែកជាប់បន្តិចបន្តិចបន្តិចយូរទៅខូចស៊ីឆ្អឹងខ្ចីអស់ក៏មានដែរឃើញទេនេះទៅជាអញ្ចឹងទៅជាអញ្ចឹងឃើញទេអានេះអស់វិធីព្យាបាលហើយចូលដល់ចេះចេះចប់ហើយណាបងបងប្អូនប្អូនអញ្ចឹងគឺចប់ហើយចំណាំអាហ្នឹងអាស៊ីតហ្នឹងឃើញទេវាទៅស៊ីឆ្អឹងខ្ចីអស់ពុកនេះឃើញទេអាហ្នឹងយ៉ាងណាពុកឆ្អឹងខ្ចីស៊ីឆ្អឹងខ្ចីទៀតព្រោះការនៅវាកទៅអាម៉ូលេគុលរបស់អាស៊ីតអេរិកនេះវាស៊ីយ៉ាងបាយអាឆ្អឹងខ្ចីអាហ្នឹងស្ដៀងទៅនឹងអាទី1អញ្ចឹងស្ដៀងគ្នាអញ្ចឹងបាទប៉ុន្តែអានេះអត់មានកើតចំពោះថាតើអវ័យចាស់ទេអានក្មេងមកកើតណាជាងកើតក្មេងខ្លាំងជាងចាស់ផងមែនទេបាទអាប្រភេទទី1ច្រើនតម្រឹះចាស់អាពុកឆ្អឹងសលាក់ហ្នឹងណាដោយសារតែវ័យចំណាស់ទៅវាសឹកឆ្អឹងសលាក់ហ្នឹងខ្សោយប្រព័ន្ធឆ្អឹងសលាក់ហ្នឹងខ្វះទឹកសលាក់ហ្នឹងប៉ុន្តែនេះអាចក្មេងអាចក្មេងណាសំខាន់គឺមិនកុំអោយតាអាចស្អីកុំអោយតាស៊ីតឡើងតែកាលណាស៊ីតឡើងរងគ្រោះហើយរងគ្រោះហើយហ្នឹងណាប៉ុន្តែមិនកុំអោយឡើងកុំអោយឡើងត្រូវធ្វើមិនថែទាំតម្រង់នោមឲ្យល្អហើយធ្វើមិនត្រូវចេះលាងសម្អាតលាងសម្អាតទាញយកម៉ូលេគុលរបស់អាស៊ីតនឹងចេញមកអស់ហើយផឹកទឹកឲ្យច្រើនណាហើយដើម្បីជួយសង្គ្រោះមានអានេះមានតានេះដែរជួយបានទឹកក្លរ៉ូវីលហ្នឹងចឹងហើយនឹងធ្វើមិនរាងកាយឲ្យប្រកាយឡើងវិញហ្នឹងបានអត់អីទេអាការឡើងអាស៊ីតនឹងវាងាយស្រួលដោះស្រាយប៉ុន្តែសំខាន់កុំឲ្យដល់ចេះតែចូលទៅដល់ចេះហើយអានេះចប់ហើយណាដល់វះមកចឹងឯណាអាម្សៅសសនេះអាម្សៅសសហ្នឹងអាហ្នឹងគឺណែនេះណាអាស៊ីតហ្នឹងបាទមិនម្សៅគេដាក់ពីក្រៅទេនៅក្នុងស្លាក់ហ្នឹងដូចចេះវះមកម្សៅសដូចអ្នកខ្លះដល់ពេលវាធ្ងន់អញ្ចឹងវាធ្លុះអាស្បែកហ្នឹងប៉ោងអាស្បែកហ្នឹងហៀចេញមកសហើយខ្លះថាខ្ទុះមិនមែនខ្ទុះទេអាហ្នឹងបងបាទមិនខ្ទុះទេគឺអាស៊ីតម្សៅអាស៊ីតអេរិកដោយសារវាមានទឹកលាយជាមួយវានៅទន់បើសិនទុកស្ងួតហុយធួលណាបាទខ្ញុំជួបច្រើនណាជួបមិនច្រើនប៉ុន្មានទេតាំងពីព្យាបាលចង់20 30ឆ្នាំមកគឺជួបបាយ5អ្នកនេះដែលកើតចឹងចឹងណាវាមិនសូវមានទេប៉ុន្តែបើសិនយើងដល់កើតចេះអស់ព្យាបាលហើយបងបងប្អូនប្អូនណាចប់ទៅមកអាហ្នឹងគឺព្យាបាលលែងជាព្យាបាលលែងជាហើយណាធ្វើមិនកើតកាត់ចោលនឹងឯងណាព្រោះវាស៊ីឆ្អឹងខ្ចីអស់ហើយណាដល់ពេលស៊ីឆ្អឹងខ្ចីបែកអស់វាមានអីដំណើរការចលនាបានទៀតដល់ដៃនឹងចឹងអត់មានបត់ចេះបានទេណាអត់ទេអត់មានទៅលក់លាស់លូនអីដូចយើងចេះបានទេវាស៊ីហើយចប់ហើយឃើញទេហើយសញ្ញានៃការឡើងអាស៊ីតហ្នឹងពលំឡើងយើងតែដឹងរឹងដៃរឹងជើងមនុស្សគ្រប់គ្នាទាំងអស់ប្រឈមនៃការកើតគ្រប់គ្នាទាំងអស់ប្រឈមការកើតអាស៊ីតអេរិកឡើងខ្ពស់មិនមែនកើតអាស៊ីតអេរិកទេបើយើងកើតយើងមានរួចស្រេចហើយរងថ្ងៃនៅក្នុងឈាមយើងមានរួចស្រេចហើយប៉ុន្តែចង់និយាយថាឡើងខ្ពស់អញ្ចឹងប្រឈមណាឲ្យតែវីចាស់ចាស់ហ្នឹងគឺថាវាមានជំងឺមកជាមួយហើយ35ឡើងទៅ40ទៅ50ទៅ60ហ្នឹងគឺថាជំងឺហ្នឹងឡើងមកជាមួយហើយអញ្ចឹងក្នុងការថែទាំដូចជាសង្គ្រោះតម្រង់នោមដើម្បីឲ្យតម្រង់នោមខ្លាំងក្នុងការចម្រោះអីហ្នឹងអានេះយើងត្រូវធ្វើឲ្យនៅក្នុងខ្សែវីដេអូមុនខ្ញុំនិយាយពីរឿងជំងឺខូចតម្រង់នោមវាតកតងនឹងជំងឺហ្នឹងដែរឃើញទេបាទអញ្ចឹងសលាក់ប្រភេទនេះគឺជាសលាក់ធ្ងន់ណាណាគេថា gouty gouty អាចស្រាយទីអញ្ចឹង gout ហ្នឹងភាសា gout ហ្នឹងអង់គ្លេសជំងឺសលាក់ដែរតែជំងឺសលាក់ដោយសារអាស៊ីតឡើងណាហើយជួនកាលទៀតចេះទៀតអ្នកខ្លះគាត់មានជំងឺ2 3បញ្ចូលគ្នាក៏មានដែរណាឧទាហរណ៍ថាគាត់កើតជំងឺសលាក់ប្រភេទទី1ពុកឆ្អឹងនឹងផងពុកអាឆ្អឹងសលាក់ហ្នឹងតែគាត់អាចកើតជំងឺអាស៊ីតឡើងនឹងទៀតណែណែវាអញ្ចឹងណែនេះអាចប្រឈមក្នុងហ្នឹងជំងឺវាជន់គ្នាណា2 3ជំងឺជន់គ្នាអាហ្នឹងក៏មានដែរឃើញទេ
បាទអញ្ចឹងហើយតើត្រូវដោះស្រាយទៅម៉េចណាបើសិននៅក្នុងករណីកើតជំងឺចឹងចឹងសូមផ្ដាំផ្ញើថាបើសិនទៅចូលក្នុងដំណាក់កាលវាអញ្ចេះវាបាក់ព្យាបាលវាព្យាបាលលេងជាហើយណាវាអត់មានវិធីសាស្ត្រក្នុងករណីដំបូងការយល់នេះខ្ញុំចង់ឲ្យយល់អំពីណាជំងឺស្លាក់នោះកើតឡើងដោយសារអីខ្លះហើយយើងរកវិធីនៃការព្យាបាលបើសិននៅក្នុងករណីឈឺស្លាក់ទេវាមិនទាន់ដល់ថ្នាក់ខូចស្លាក់ទេអានឹងនៅសង្គ្រោះបានតែបើទុករហូតដល់ខូចស្លាក់ពុកឆ្អឹងស្លាក់ហើយទៅសង្គ្រោះធ្វើម៉េចអត់អាចជួយកើតទេព្រោះវាអស់វិធីសាស្ត្រក្នុងការជួសជុលហើយបាទប៉ុន្តែអ្វីដែលទឹមថ្មីថ្មីនេះបាទវិធីដោះស្រាយបើសិនជំងឺនឹងវានៅកម្រិតស្រាលនៅឡើយអញ្ចឹងបានជាផ្ដាំផ្ញើថារាល់បញ្ហាសុខភាពក្នុងដំណាក់កាលដំបូងហ្នឹងមកដោះស្រាយចេញកុំទុករហូតទៅដល់ធ្ងន់នោះបើទោះបីផលិតផលប្រកែអ្នកព្យាបាលប្រកែអីយ៉ាងណាក៏ដោយក៏វាអាចទៅរួចដែរព្រោះវាហួសពេលបាត់ទៅហើយហ្នឹងបាទអញ្ចឹងបើសិនតែយើងធ្វើមកចាប់ដៃចុកដៃជើងឈឺដៃជើងរឹងស្លាក់ដៃជើងមានអាស៊ីតឡើងណាឈឺក្បាលជង្គង់អីល្មមហ្នឹងមកដោះស្រាយចេញវាឆាប់ជាណាបើសិនតែយើងទុកដល់កម្រិតថ្នាក់ដល់ថាវាពុកឆ្អឹងកម្រើកលែងរួចទៅហើយដូចខ្ញុំនិយាយអញ្ចឹងអាស្លាក់ហ្នឹងប៉ោងខ្ទេចខ្ទីអស់ហើយទៅព្យាបាលមិនជាគ្មានគ្រូទេកុំចាំបាច់ទៅជឿគ្រូណាដែលអាចព្យាបាលកើតនោះដូចចេះអីទៅព្យាបាលធ្វើម៉េចណាអញ្ចឹងអីទៅព្យាបាលធ្វើម៉េចណោក្នុងកម្រិតកាលនេះឧទាហរណ៍ថានេះអ្នកបពុកឆ្អឹងដល់កម្រិតចេះហើយទៅព្យាបាលធ្វើម៉េចណាអត់មានវិធីសាស្ត្រទេមានវិធីមួយគឺដាក់ដែកតែប៉ុណ្ណឹងណាចាប់ដែកស្វានចូលទៅអានឹងនៅស្រុកក្រៅគេអាចធ្វើអញ្ចឹងបាននេះនេះនេះគេអាចធ្វើអាវិធីចាប់ដែកទាំងបានប៉ុន្តែវាមានស្រួលទេណាវាសិតតែរឿងបញ្ហាអានឹងណានឹងអញ្ចឹងបានថាអញ្ជើញមកដោះស្រាយវិធីដោះស្រាយណាបើសិនក្នុងករណីយើងវាឈឺចាប់ខ្លាំងអានឹងក្នុងកម្រិតស្រាលហើយតែវាឈឺចាប់អានឹងយើងលេបថ្នាំប៉ុន្តែការលេបថ្នាំមិនទាន់គ្រប់គ្រាន់ទេវិធីគឺត្រូវធ្វើម៉េចជួសជុលណាបានបើយើងមិនប្រើវិធីសាស្ត្រជួសជុលទេតើរួចទេអ្វីដែលបងប្អូនត្រូវប្រើគឺទី1កាល់ស្យូមកាល់ស្យូមបំណងប្រើដើម្បីជួសជុលអាឆ្អឹងដែលវាពុកល្មមណាដែលវាពុកល្មមហ្នឹងគឺកន្លែងស្លាក់ហ្នឹងអានេះខ្ញុំអត់និយាយពីជំងឺពុកឆ្អឹងទេខ្ញុំនិយាយពីរឿងឆ្អឹងពុកស្លាក់ហ្នឹងល្មមយើងអាចដោះស្រាយទៅតាន់ពេលវេលាវាអាចជាមកវិញឃើញទេអូទី2យើងត្រូវប្រើវីតាមីន C បាទវីតាមីន C ឃើញទេវីតាមីន C នេះវាប្រឆាំងនឹងការរលាកផងហើយវាជួយឆ្អឹងខ្ចីទៀតណាវាជួយឆ្អឹងខ្ចីវាជួយប្រឆាំងនឹងការរលាកសរសៃពោះហើយជួយបង្កើតទឹកស្លាក់ណាព្រោះកាលណាធ្វើឲ្យឆ្អឹងខ្ចីវាដើរទៅអាទឹកស្លាក់វាកើតឡើងវិញឃើញទេអញ្ចឹងយើងប្រើផលិតពីផលិតផល2នេះគុំគ្នាទី3យើងប្រើពពួកម៉ាកានេះដើម្បីប្រើអីហេតុអីបើយើងត្រូវប្រើម៉ាកាប្រើដើម្បីឲ្យកោសិកាទាំង lain នៅក្នុងខ្លួនយើងទាំងមូលហ្នឹងគឺថាវាដើរទាំងស្លាក់ក្តីទាំងអីហ្នឹងគឺថាឲ្យវាដើរទាំងអស់កោសិកាឡើងវិញឃើញទេបើយើងត្រូវប្រើហ្នឹងណាយើងត្រូវប្រើទឹកដោះគោដំបូងបើអាចនេះបើមានលទ្ធភាពដាក់ទឹកដោះគោដំបូងព្រោះទឹកដោះគោដំបូងហ្នឹងក៏មានតួនាទីក្នុងការជួយពង្រឹងប្រព័ន្ធស្លាក់ដែរណាបាទហ្នឹងយើងអាចប្រើនឹងបានហើយសំខាន់មួយទៀតទឹកក្លោរ៉ូវីលនេះប្រើដើម្បីអីតួនាទីរបស់ទឹកក្លោរ៉ូវីលវាប្រឆាំងទៅនឹងអាលៀកផងទី1ទី2ណាវាជួយគេហៅថាសង្គ្រោះទៅដល់តម្រង់នោមណាយើងព្យាបាលទលំទលាយអញ្ចឹងសង្គ្រោះតម្រង់នោមដើម្បីឲ្យតម្រង់នោមនឹងធ្វើការចម្រោះអាស៊ីតបានល្អឃើញទេអូហើយនឹងវាជួយប្រមូលម៉ូលេគុលអាស៊ីតនឹងកុំឲ្យវាពូនផ្ដុំណាម៉ូលេគុលអាស៊ីតនៅក្នុងឈាមយើងណាកុំឲ្យវាឡើងនៅកុំឲ្យពូនផ្ដុំប្រមូលទៅគឺវាទៅកាន់តម្រងនោមចម្រោះមកអស់មក
ធ្លាក់មកកាន់ទឹកនោមយើងនោមចោលទៅអាស៊ីតវាថយឯងអញ្ចឹងវាសង្គ្រោះដល់ស្លាប់ណែនៃវាអញ្ចឹងណែការដោះស្រាយទលំទលាយអញ្ចឹងបានអញ្ចឹងបើសិនតែបងបងប្អូនប្អូនមានជំងឺស្លាប់ហ្នឹងផលិតផលទាំងហ្នឹងប្រើទៅបាទប្រើជាឲ្យតែប្រើបានជាប់ណែគាត់ថាវាអាចរយៈពេលវាអាស្រ័យទៅលើជំងឺស្លាក់ត្រូវតស៊ូណាអត់អាចប្រើតិចតួចលេងសើចកើតទេតិចទៅទៅចលោសាក់លបងមើងប្រើ10ថ្ងៃឲ្យសាក់មើងអត់បានទេជំងឺស្លាក់នេះបងបងប្អូនប្អូនទៅដឹងថាប្រើចាប់ពី3ខែឡើងមើងបងស្រីមួយនៅខាងហួសទឹកថ្លាបន្តិចហ្នឹងស្ពានអាកាសទឹកថ្លាហ្នឹងគាត់ប្រើបន្តិចគាត់ចាប់ដើមជា8ខែហើយនៅតែប្រើអញ្ចឹងនៅតែប្រើរហូតដល់ឥឡូវនឹងជាទាំងស្រុងរបស់ពីមុននៅមានឈឺខ្លាំងបាទឥឡូវអត់ទេជាដាច់ត្មងប្រើនឹងគាត់ប្រើខ្លាំងព្រោះគាត់អ្នកទូធាដែរហើយទៅមើលដល់វៀតណាមដល់សាឡាក់នឹងមើលជាទេទៅមើលនឹងមកវិញស្រែកអាយុអាយាយណាបានស្ដាប់វិទ្យុនឹងលឺសូផ្សាយណាអញ្ចឹងផលិតផលទាំង5មុខនេះដែលត្រូវប្រើសម្រាប់ជំងឺសាឡាក់ណាហើយព្យាយាមប្រើណាព្យាយាមប្រើបើមិនប្រើទេគឺថាគ្មានវិធីសាស្ត្រទេថ្នាំយើងលេបនេះវាអត់ជួសជុលទេវាគាត់បំបត្តិឈឺចាប់តែប៉ុណ្ណឹងហើយបើយើងនៅតែលេបថ្នាំបំបត្តិការឈឺចាប់ដោយអត់មានការជួសជុលវាគ្មានថ្ងៃជាទេណាវាអត់មានធ្ងន់ទៅធ្ងន់ទៅយើងបាត់ឈឺផ្លែដល់ពេលហើយឈឺទៀតបាត់ឈឺផ្លែដល់ឈឺទៀតណាបាទអញ្ចឹងបងបងប្អូនប្អូនទាំងអស់អញ្ជើញមកដោះស្រាយជាមួយនឹងវិធីសាស្ត្រនៃការជួសជុលកោសិកាស្លាក់ណានឹងកោសិកាដតីហើយប្រើទៅវាមានជួយស្លាក់វាជួយមិនចប់ទៀតអាហ្នឹងវាល្អអញ្ចឹងអាស្លាក់ក៏ជាអាបញ្ហាផ្សេងផ្សេងទៀតក៏ជាព្រោះប្រព័ន្ធរាងកាយយើងវាតាក់ទងគ្នាទាំងអស់គេដូចជំងឺស្លាក់វាបង្កឡើងដោយអាស៊ីតឡើងហ្នឹងមួយគេអាស៊ីតឡើងដោយសារវាតម្រង់នោមខ្សោយគេអញ្ចឹងត្រូវទៅជួសជុលអាតម្រង់នោមហ្នឹងណារឿងវាអញ្ចឹងអញ្ចឹងក្នុងរាងកាយនេះវាប្រតិកគ្នាដូចក្លាអុកអញ្ចឹងណាអញ្ចឹងការដោះស្រាយហ្នឹងតើដោះស្រាយជុំចម្រោះដោះស្រាយគេហៅថាបែបគុំណាបែបគុំបានទៅរួចបើយើងមិនដោះស្រាយគុំគុំយើងទៅរកផលិតផលហ្នឹងអានេះចំស្លាក់មែនទេជួយស្លាក់ហ្នឹងកើតឡើងដោយសារអីណែអ្នកខ្លះគាត់ចង់ដោះស្រាយចេះហ្នឹងអានេះចំស្លាក់យកអាហ្នឹងទៅមិនខុសទេទៅទៅមិនព្យាបាលចឹងមិនត្រូវត្រូវដោះស្រាយនេះអាបញ្ហាជុំវិញជំងឺវានៅតែហ្នឹងប៉ុន្តែអាការបង្កើតបញ្ហានេះត្រូវដោះស្រាយអាវល់ជុំចេះអាហ្នឹងមិនបានណែហើយបើយើងដោះស្រាយតែទៅហ្នឹងចុះអាបញ្ហាដែលបង្កនៅដដែលទៅធ្វើមកជាកាអត់ជាទេបើទោះបីវិជាក៏កើតវិញទៀតដដែលហ្នឹងឃើញទេអញ្ចឹងអាហ្នឹងត្រូវយល់អាហ្នឹងគេហៅថាដោះស្រាយនៃការជួសជុលកោសិកាភាសាអង់គ្លេសថា molecular reform therapy ណាបាទអញ្ចឹងបងបងប្អូនតអដែលកំពុងតាមដានស្ដាប់ហ្នឹងគឺត្រូវទៅយល់ណាហើយអាចនឹងឆ្ងល់ថាចុះខ្ញុំមិនក៏ផ្សំផលិតផលច្រើនមែនអីបើមិនដោះស្រាយបែបគេហៅថាចម្រុះអញ្ចឹងធ្វើមកជាកើតអត់ជាទេណាបាទអញ្ចឹងសូមអរគុណច្រើនចំពោះការទស្សនាខ្សែវីដេអូមួយនេះបាទខ្ញុំបាទជម្រាបលាប៉ុណ្ណឹងហើយជួបគ្នានៅក្នុងខ្សែវីដេអូក្រោយក្រោយជំងឺក្រោយក្រោយទៀតបើសិនបងបងប្អូនទាំងអស់បាទមានបំណងចង់ចេះចង់ដឹងចង់យល់ពីបញ្ហាសុខភាពកុំភ្លេចណែចូលមើលទៅក្នុង YouTube វាយពាក្យ EBC ហើយពន្លឺសុខភាពអសរខ្មែរ EBC ភាសាអង់គ្លេសពន្លឺសុខភាពអសរខ្មែរហើយកុំភ្លេចជួយ share ទៅកាន់ Facebook ហើយនឹងជួយប្រាប់បងប្អូនកូនចៅអីឲ្យបានចេះបានដឹងបានមើលផងពីព្រោះពេលខ្លះគ្នាមានជំងឺប៉ុន្តែមិនដឹងថាស្វែងរកដំណោះស្រាយបែបណាណាបាទអញ្ចឹងអរគុណច្រើនចំពោះការទស្សនាហើយសង្ឃឹមថាជួយក្នុងការ share ក្នុងការ subscribe ក្នុងការចែករំលែកព័ត៌មានបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលានៅថ្ងៃនេះ VFX footage